នណាមករកបងទេអត់ទេបងអត់មានម៉ែនៅណាអូមានអឺព្រឹកមកខ្ញុំឃើញស្រីម្នាក់ត្រូវពុកម្ដាយនឹងចាប់យកទៅវិញហើយជាមហោបងហីតែទឹកមុខនាងដូចជាតក់ស្លន់មែនតើយំផងអីផងដូចជាមិនចង់ទៅវិញសោះចុះរូបរាងគាត់យ៉ាងម៉េចអូគេស្អាតណាស់គេគឺជាតារាល្បីឈ្មោះម្នាក់ឈ្មោះធីតាដាចាមកមកកាត់អីហ៎ប្រាក់អើយហេតុអីកុំរឿងបែបនេះកើតឡើងប៉ាមិនជល់ទេហេតុអីក៏កូនស្រីប៉ាគិតខុសយ៉ាងនេះនេះប៉ាមិនគិតទាល់នឹងភ្នែកទេប៉ាមិនជឿថាកូនអាចហ៊ានធ្វើរឿងនេះទេអារឿងហ្នឹងខ្ញុំសង្ស័យយូរណាស់មកហើយឃើញពួកគេធ្វើអីក៏ដោយតែរឿងផ្លែកផ្លែកនិយាយស្ដីអីមិនដូចជាអ្នករាប់អានធម្មតាធម្មតានោះទេបច្ច័យប្រចាំហួងហែងដូចជាសង្សារអញ្ចឹងវាមានប្រយោជន៍អីទៅបានទីធ្វើរឿងឈួតឈួតបែបនេះណាវាខុសគេខុសឯងខុសធម្មជាតិអើយបើគេដឹងឬទុកគ្នាទៅមិនដឹងជាខ្មាស់គេយកមុខទៅទុកឯណាទេប្រុសមកគោកវាមិនស្រឡាញ់ទៅស្រឡាញ់ស្រីគ្រប់គ្នាស្អប់ខ្ពើមចូលចិត្តឡើយ